សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel សេវាវត្តទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទដែលព័ត៌មាននេះគឺមានចំណងជើងថា Pre-wedding នៅលើភ្នំបូកគោក្រុមការងារមួយស្រាប់តែជួបរឿងរ៉ាវព្រឺសម្បល់បាសសក់គ្រប់គ្នាតែម្ដងបាទចង់ដឹងថារឿងរ៉ាវយ៉ាងណាទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបាទបើនិយាយពីប្រាសាទបុរាណឬក៏ភ្នំតែងតែមានអ្នកថែរក្សាដោយសារទីកន្លែងទាំងនោះគេតែងតែមានការគោរពបូជាហើយគេជឿថា នៅតាមប្រាសាទព្រៃភ្នំទាំងនោះគឺមានដួងវិញ្ញាណក្ខន្ធបានរក្សាការពារកន្លែងនោះនិងអាចជាវិញ្ញាណក្ខន្ធមនុស្សចំនួនមុនឬក៏បុព្វបុរសខ្មែរកាលពីសម័យដើមជាក់ស្ដែងមនុស្សជាច្រើនដែលទៅលេងនៅកន្លែងទាំងនោះគួរតែធ្វើការបន់ស្រន់ដើម្បីសុំសេចក្ដីសុខ សូមឲ្យរកស៊ីមានបាននិងមានសុវត្ថិភាពក្នុងការធ្វើដំណើរទៅមកប្រការគួរតែជៀសវាងនៅពេលដែលលោកអ្នកបានធ្វើដំណើរទៅកំសាន្តនៅតំបន់ទាំងនោះគឺមិនគួរនិយាយផ្ដេសផ្ដាសព្រោះអាចប៉ះពាល់ដល់កន្លែងជាទីសក្ការៈបូជានេះជាការយល់ឃើញបែបអបិយជំនឿ រឿងរ៉ាវគួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងទៅលើរមណីយដ្ឋានភ្នំបូកគោនិងគួរឲ្យព្រឺសម្បុរសឹងគ្រប់គ្នាបន្ទាប់ពីក្រុមការងារសម្អាងការមួយទៅថត Facebook មួយដែលមានឈ្មោះថាស៊ីមសុកទូច បានសរសេររៀបរាប់ថាបើមិនជឿកុំប្រមាទរឿងដែលមិនគួរឲ្យជឿអំឡុងពេលថត Pre-wedding 3កន្លែងដែលបានថតនៅលើភ្នំបូកគោដូចនៅក្នុងរូបរឿងរ៉ាវច្រើនណាស់ដែលបានកើតឡើងនៅពេលដែលក្រុមការងាររបស់ពួកយើងថតរូប Pre-wedding នៅលើកំពូលភ្នំបូកគោមានទាំងអ្នកឃើញរូបភាពមុនថត មានទាំងអ្នកចង់លោតពីលើថ្មមួយទៅលើថ្មមួយកាត់ច្រឡងមានទាំងអ្នកអង្គុយញ៉ាំបាយម្នាក់ឯងតែនិយាយតែឯងនិងមានច្រើនទៀតផងដែរតាមផ្លូវត្រឡប់មកវិញគឺមានក្មេងលោតកាត់ច្រឡងប្តីប្រពន្ធនិងកូនជិះម៉ូតូចូលឡានឆ្កែរត់ចូលឡានពស់ថ្លាន់វាចូលឡាន មានអ្នកសន្លប់អត់ដឹងខ្លួនតែពេលសែងតាមផ្លូវនិងពាក់ខ្សែកប្រះឲ្យគឺស្រាប់តែដឹងខ្លួនដល់ភ្នំពេលមានគេចូលសន្ធិក្រុមការងារម្នាក់ទៀតបើរៀបរាប់គឺវែងឆ្ងាយពេកហើយតែគ្រាន់តែចង់ប្រាប់បងប្អូនឲ្យប្រុងប្រយ័ត្នរាល់ពាក្យសម្ដីនិងកាយវិការខ្ញុំក៏មិនជឿលើរឿងអបិយជំនឿដែរ តែពេលនេះកើតនៅលើរូបខ្ញុំផ្ទាល់តែម្ដងគឺភ្លឺភ្នែកព្រឺខ្នងព្រឺសម្បុរបាក់សក់មិនតាន់បាត់ទេបន្ទាប់ពីឃើញបែបនេះមានមនុស្សជាច្រើនអ្នកទៀតក៏បានធ្លាប់ជួបរឿងស្រដៀងគ្នានេះដែរពលគឺបងប្រុសម្នាក់បាននិយាយថាពេលដែលគាត់ទៅលេងនៅឯភ្នំបូកគោនោះគាត់ធ្លាប់បានដួលម៉ូតូរហូតដល់ទៅ ដោយសារតែបានឃើញក្មេងរត់កាត់ម៉ូតូរបស់គាត់ ខណៈដែលគាត់ជិះម៉ូតូឡើងភ្នំតែក្រោយពេលដែលគាត់ក្រោកពីដួលវិញគឺពុំមានក្មេងណាម្នាក់សោះនេះគឺជារឿងដែលមិនស្មានមួយសម្រាប់អ្នកដែលបានជួបប្រទះតែបើអ្នកមិនជួបសូមកុំប្រមាទព្រោះវាគឺជារឿងអបិយជំនឿដែលយើងគ្រប់គ្នាសុទ្ធតែមិនអាចកំណត់បានដូចនេះគឺ ដោយនេះគឺគួរតែមានការប្រុងប្រយ័ត្នទៅជាការប្រសើរដោយពេលដែលលោកអ្នកពិសាអាហារអ្វីមួយគឺត្រូវតែធ្វើការសែនព្រេនផងអុជធូបសុំខមាទោសសុំសេចក្ដីសុខពេលទៅដល់កន្លែងដែលមានវត្ថុស័ក្តិសិទ្ធិគឺមិនត្រូវនិយាយពាក្យផ្ដេសផ្ដាសក្នុងអំឡុងពេលដែលទៅកន្លែងគោរពបូជាជាដើម Bạn ấy cứ chia bò miền thăm mấy môi để chạy chạy đòi crom ca nghĩa để tự thọt pre-wedding mùi crom nơi ở lơ công bố nông bố cô bạn cứ gọt bàn riêng rộp đôi kháng lớn ấy cứ bật chìa prư pruếch cứ đạp hai cứ bật chìa prư cất ấn nông tại mặt đông bạn cứ miền rừng ra chỉ ra để bàn gọt riêng rộp nẹ khá crom ca nghĩa cứ ấn coi nhằm bài mình này anh như vậy mình này anh hơi bê thua đầm nà tam plơ miền mà tôi chỉ cho lan, pu rốt cho lan, cứ miền tràn vòng phật. Bạn, nếu bên này khi chúng ta có số mình chọc, át bọn ní trầm bần ní, bà xung ổ khôn, bây giờ mà tiếng ổ, để tạm đàn, tăng bị đàm, rồi hột đã chọc vòng đài, bà xung ổ khôn, xung chìm rượu lìa.